บางคนต่างเอาแค่นี้ก็โดยเจียเตะจนบ่ห่างลงมาตัวห้องน้ำเป็นวงเสียงกำปงก็ได้ไงนี้มาจุบจุบุนาเตะจนบ่ห่างมาแหนตีได้ก็โดยจีบ้านดอกมาโต้จุนาเตะจนมาเครื่องติดจังดังนึงจังสู้ปีจนับบารมาเตะจนต่างเอาแค่นี้ตาแต่จุบยำต่างเอาแค่นี้จ้าจุบยำสู้จังสู้จนับบารมปีโอนติดแดบ้านเมาดัดมองลุ้นในห้างบ่ใจนะตีมือโอนสกอร์ห้างใจตามนาได้โอนโดยสร้างมือตาม Facebook บ่มือตามเพจเนาะจ้าจังแฟนไหนเนาะได้ไงบ่โอเคแฟนจงค่ายจำเมียนบอลจูนนะจ้าไงนี่โอนบ่ดักเปียกบ้องลำลุ้นในห้างใจจังนะจังใจจังสู้ปีจนับบารมบ่โอนติดจ้าเนื้อไปได้โอนบ่ดักตาค้างห้างใจนั่งบันประเจตะไลมาโตเตะโตนังปรับโอนเตะโตนังกะบ้องลำลุ้นนั่งลุยสดไม่ได้โอนgiờ tới tờ lại mà to tính đá cho nó bong lúa cứ tờ lại smart kia còn đợi bây giờ bong lúa giờ bong tam chín năm về khác bây giờ bong mà chín năm giờ ai mà khá về riêng tờ lại cua chiên bay chín năm vậy chứ nó giờ ai rơi tam banจ้าจังเวียนในท่าแต่โตนังตะไลมาโตไปได้โอนมานะคือใจประเจฉบับตะไลมาโตใจโลลุยสดมันบองลดโดยคณีเนาะจ้าโอเคให้ตีมวยตีปีจังสูปีสวัสดิ์กรรมบ่ห้างใจติ๊กตาไปมานะนั่งตัวสวัสดิ์กรรมแบบหน้าได้โอนสวัสดิ์กรรมบ่ល្អvậy vé là hơi ai cả xa trôi cao thom mà đa còn là đối tại Nhật Bản tập hơi của xa ấy nó dân ai do mà đã phim hay do bán phim ok trong số ôn mùi tiện nátแต่ tao nâng ôn này mà đã bị bong lúa nâng vô mà tao tới nâng tao chui đó ôn nơi trong chấm nội nhà khác trong ngày ôn và hành pi nằm ở đầm tị nhé សម្រាប់ខ្ញុំដោយសារតែយើងថាវិការយើងរៀងខើចដែរបងអញ្ចឹងយើងអាចដោយសារតែយើងត្រូវការម៉ូតូដែរដើម្បីទៅប្រកបជីវភាពយើងហើយណាមួយយើងអត់មានលុយគ្រប់គ្រាន់ទៅយើងត្រូវតែបង់លុះខ្លះហើយណាមួយយើងសល់លុយខ្លះដើម្បីប្រើគ្នាប្រចាំថ្ងៃហ៎បងចាមានន័យថាមកដាក់ពាក្យបងរំលូននេះគឺចំណេញទាំងពេលវេលាហើយនៅពេលដែលអូនបងដាច់គឺសល់ម៉ូតូជាក់ស្ដែងណាអូនណាតើមកយើងសន្សំទិញលុយគ្រប់គឺវាយូរណាចាអញ្ចឹងបងអតិថិជនទាំងអស់គ្នាដោយជួបជាមួយនឹងអូនគាត់បង្ហាញពីចំណាប់អារម្មណ៍របស់គាត់គឺជាក់ស្ដែងហ្មងណាអូនគឺគាត់បាននិយាយថាគាត់ធ្វើការអញ្ចឹងគឺអត់មានម៉ូតូជិះជាមួយគេពិបាកអញ្ចឹងគាត់បានដាក់ពាក្យបងលួនមានលុយតិចតួចទេណាហើយសម្រាប់គាត់ថាគាត់តម្រាំនឹងចង់បានម៉ូតូជិះសន្សំលុយគ្រប់វាយូរអញ្ចឹងបងកុំចាំសន្សំលុយគ្រប់វាយូរអីណាបងកាន់តែឯកសារតាជាបានជាមួយនឹងសភៅគ្រួសារមកកាន់ហាងលក់ម៉ូតូហុងដាពេញវងសៀងកំពង់ក្តីរងចាំយ៉ាងយូរ2ម៉ោងទៅ3ម៉ោងអាចដឹងលទ្ធផលដល់ម៉ូតូយកទៅជិះបានហើយណាចំពោះទីតាំងហាងយ៉ាងខ្ញុំគឺនៅជាប់នឹងកោស្ពានកំពង់ក្តីថ្មីតែម្ដងនៅតាមបណ្ដោយផ្លូវជាតិលេខ 6A ភូមិមឡុងវិលឃុំគុកស្រោមសុខចក្រែងខេត្តសៀមរាបឬមួយក៏បងអាចទិញលេខមួយខ្សែនៅក្នុងเพจខាងក្រុមការងារយើងខ្ញុំនឹងតាក់ទងទៅផ្ដល់ពីព័ត៌មានលម្អិតជូនចាអរគុណ